គិតមកទល់សម័យកាលរបស់ Alexander Graham Bell មនុស្សយើងអាចបញ្ជូនសារពីកន្លែងមួយទៅកន្លែងមួយទៀតបានតាមរយៈមធ្យោបាយសំខាន់ៗចំនួន2មធ្យោបាយទី1គឺការបញ្ជូនសារដោយផ្ទាល់តាមរយៈអ្នកនាំសារឬប្រិសណីដែលជាមធ្យោបាយបញ្ជូនសារមួយមានលម្អិតយឺតនិងមិនសូវជាមានប្រសិទ្ធភាពសម្រាប់រយៈចម្ងាយឆ្ងាយឯមធ្យោបាយទី2គឺការបញ្ជូនសារតាមប្រព័ន្ធ Telegraph បើធៀបទៅនឹងការបញ្ជូនសារតាមប្រិសណី Telegraph គឺជាប្រព័ន្ធបញ្ជូនសារមួយដែលមានលម្អិតលឿននិងមានប្រសិទ្ធភាពនៅក្នុងរយៈចម្ងាយឆ្ងាយក៏ប៉ុន្តែវាមានតម្លៃថ្លៃដោយសារតែការពីដំបូងឡើយនៅលើខ្សែ Telegraph តែមួយគេអាចបញ្ជូនសារម្ដងបានតែមួយតែប៉ុណ្ណោះក្រៅមកទៀតតាមរយៈការសិក្សានិងពិសោធន៍របស់អ្នកជំនាញរួមមានដូចជា Thomas Edison និង Alexander Graham Bell ជាដើមគេអាចរកវិធីបញ្ជូន Telegram បានដល់ទៅ2បន្តមក4ហើយក្រៅមកទៀតបានរហូតដល់ទៅ10ក្នុងពេលតែមួយក៏ប៉ុន្តែបាទទោះបីជាយ៉ាងនេះក៏ដោយ Alexander Graham Bell នៅទយល់ថាការផ្ញើសារតាមប្រព័ន្ធ Telegraph នេះក៏នៅតែមិនសូវជាមានប្រសិទ្ធភាពនោះដែរដោយសារតែវាមានដំណាក់កាលស្មុគស្មាញច្រើនមុននឹងអាចបញ្ជូនសារពីមួយទៅមួយបានដល់ដំបូងគេត្រូវយកសារដែលត្រូវផ្ញើនេះយកទៅបំផ្លែងជាកូដ Telegraph ជាមុនសិនគឺកូដដែលមានទ្រង់ទ្រាយជាបណ្ដុំនៅចំណុចនឹងឆ្នូតដែលគេហៅតាមភាសាអង់គ្លេសថា dot និង dash ហើយបន្តមកទៀតទើបអាចយកកូននេះផ្ញើចេញទៅបាននៅឯចុងខ្សែម្ខាងទៀតសារដែលគេទទួលបានក៏សុទ្ធតែជា dot និង dash នេះដែរដែលគេចាំបាច់ត្រូវតែយកទៅបំផ្លែងឲ្យទៅជាសារអក្សរឡើងវិញទើបគេអាចយកទៅមើលយល់បានហើយដូច្នេះហើយបានជានៅក្នុងពេលសិក្សាទៅលើប្រព័ន្ធ Telegraph Alexander Graham Bell បានអារម្មណ៍យ៉ាងខ្លាំងទៅលើសំណួរមួយថាចុះបើសិនជាគេអាចបញ្ជូនសារជាសំឡេងហើយអាចនិយាយឆ្លើយឆ្លងគ្នាដោយផ្ទាល់បានដែលជាអ្នកដែលមានជំនាញខាងប្រព័ន្ធ Telegraph ផងហើយជាអ្នកមានចំណេះដឹងខាងភាសានិងការបញ្ចេញសំឡេងរបស់មនុស្សផងដែរក៏ចេះតែគិតថាគេគួរតែអាចរូបវិធីកែច្នៃ Telegraph ពីការបញ្ជូនសារជា dot និង dash ទៅជាការបញ្ជូនសំឡេងមនុស្សដោយផ្ទាល់បាននៅក្នុងអំឡុងពេលនោះ Bell ប្រកបមុខរបរជាគ្រូបង្រៀនភាសាដល់អ្នកថ្លង់ត្រជាផងនឹងទទួលការងារពីអ្នកវិនិយោគដើម្បីសិក្សារូបវិធីកែលម្អប្រព័ន្ធ Telegraph ផងក៏ប៉ុន្តែ Bell នៅតែឆ្លៀតយកពេលដែលទំនេរសល់ពីនោះជាពិសេសគឺនៅពេលយប់យកទៅធ្វើពិសោធន៍ដើម្បីរកវិធីបញ្ជូនសារជាសំឡេងអាឡិចសានដឺ Graham Bell ដែលមានជីតានិងឪពុកបូករួមទាំងខ្លួនឯងផងជាគ្រូបង្រៀនភាសានិងការបញ្ចេញសំឡេងដល់អ្នកថ្លង់ត្រចៀកគឺមានការយល់ដឹងច្រើនពីសំឡេងរបស់មនុស្ស Bell ដឹងថាសំឡេងចេញពីពាក្យសម្ដីដែលយើងនិយាយគឺវាមានឥទ្ធិពលបង្កើតទៅជារំញ័រនៅក្នុងបរិយាកាសដែលគេហៅថារលកនៃសំឡេងហើយរំញ័រនេះមានលក្ខណៈពិសេសខុសៗគ្នាអាស្រ័យទៅលើសំឡេងដែលចេញពីពាក្យនីមួយៗដូច្នេះប្រសិនបើគេអាចរកវិធីបង្កើតឧបករណ៍ដែលអាចចាប់រំញ័ររបស់សំឡេងនេះបំផ្លែងទៅជាសញ្ញាអេឡិចត្រូម៉ាញេទិកបញ្ជូនតាមខ្សែ Telegraph
ហើយលើកចំម្ខាងទៀតបំផ្លែងសញ្ញាអេឡិចត្រូម៉ាញេទិកនេះឲ្យទៅជារំញ័រនៃសំឡេងឡើងវិញគេប្រកាសជានឹងអាចបង្កើតបានទៅជាខ្សែទូរស័ព្ទដើម្បីអាចឲ្យយើងនិយាយឆ្លើយឆ្លងគ្នាដល់ផ្ទាល់បាននេះហើយគឺជាចំណុចគន្លឹះដែលបែលចំណាយពេលសិក្សានិងពិសោធន៍ជាមួយនឹងជំនួយការរបស់លោកដែលមានឈ្មោះថា Thomas Watson នៅដើមឆ្នាំ1876បែលបានធ្វើពិសោធន៍ប្រកបដោយជោគជ័យក្នុងការបញ្ជូនសំឡេងតាមខ្សែ Telegraph ក៏ប៉ុន្តែនៅពេលនោះនៅមិនទាន់អាចបង្កើតទៅជាខ្សែទូរស័ព្ទបាននៅឡើយទេដោយសារតែសំឡេងដែលគេទទួលបាននៅចុងខ្សែម្ខាងទៀតមិនទាន់អាចឲ្យគេស្ដាប់លូច្បាស់ហើយបែងចែកពាក្យអ្វីជាពាក្យអ្វីពិតប្រាកដដែលអាចឲ្យគេនិយាយស្ដាប់គ្នាយល់បាននៅឡើយនោះទេក៏ប៉ុន្តែបើទោះបីជាយ៉ាងនេះក៏ដោយដែលបានប្រញាប់ប្រញាល់យកអ្វីដែលលោកបានរកឃើញទៅដាក់ពាក្យសុំចុះបញ្ជីតកកម្មដើម្បីសុំការទទួលស្គាល់ពីអាជ្ញាធរថាជាស្នាដៃរបស់លោកបែលធ្វើដូចនេះពីព្រោះថានៅក្នុងអំឡុងពេលនោះក្រៅពីបែលនៅមានអ្នកផ្សេងច្រើនទៀតដែលក៏កំពុងតែធ្វើការសិក្សានិងពិសោធន៍រកវិធីបង្ការប្រព័ន្ធទូរស័ព្ទនេះដូចគ្នាដែរហើយនៅក្នុងចំណោមនោះមានម្នាក់ដែលធ្វើពិសោធន៍បានជួយលួនទៅមុខយ៉ាងខ្លាំងដែរគឺវិស្វករខាងអគ្គិសនីឈ្មោះថា Elisha Gray តាមកពតើElisha Gray ក៏បានរកឃើញវិធីបញ្ជូនសំឡេងតាមខ្សែ Telegraph នៅក្នុងពេលប្រហាក់ប្រហែលជាមួយនឹង Alexander Graham Bell ដែរក៏ប៉ុន្តែអាជ្ញាធរអាមេរិកបានសម្រេចផ្តល់ប្រកាសនីយបត្រតកកម្មទៅឲ្យ Bell ដោយលើកហេតុផលថា Bell គឺជាអ្នកដែលបានមកចុះឈ្មោះដាក់ពាក្យសមមុនគឺ Bell ទៅដាក់ពាក្យនៅថ្ងៃទី14ខែកុម្ភៈឆ្នាំ1876ចំណែកឯ Elisha Gray វិញទៅដាក់ពាក្យនៅថ្ងៃជាមួយគ្នានោះដែរក៏ប៉ុន្តែប៉ុន្មានម៉ោងក្រោយ Alexander Graham Bell រហូតមកទល់នឹងពេលបច្ចុប្បន្ននេះថ្មីត្បិតតែភាពចម្រូងចម្រាសនៅតែបន្តកើតមានខ្លះៗក៏ប៉ុន្តែជាទូទៅគេនាំគ្នាកំណត់ថា Bell និង Gray សុទ្ធតែជាអ្នកដែលបានរកឃើញវិធីបង្កើតប្រព័ន្ធទូរស័ព្ទតាមរយៈការសិក្សានិងពិសោធន៍ដាច់ដោយឡែកពីគ្នាដោយគ្មានអ្នកណាលួចចម្លងអ្នកណានោះទេក៏ប៉ុន្តែ Bell ជាប់ឈ្មោះជាអ្នកបង្កើតទូរស័ព្ទគឺដោយសារតែ Bell ជាអ្នកទទួលបានប្រកាសនីយបត្រតកកម្មពីអាជ្ញាធរអាមេរិកនៅខែមីនាឆ្នាំ1876ក្រោយពីទទួលបានប្រកាសនីយបត្រតកកម្មពីអាជ្ញាធររួចហើយទើប Bell អាចរកវិធីផលិតខ្សែទូរស័ព្ទដែលអាចឲ្យគេនិយាយគ្នាយល់បានរួចហើយយកទៅដាក់តាមបង្ហាញឲ្យសាធារណជនបានឃើញនិងសាកល្បងនៅខែមិថុនាឆ្នាំដដែលនោះនៅក្នុងអំឡុងពិព័រណ៍រំលឹកខួប100ឆ្នាំនៃការកកើតសហរដ្ឋអាមេរិកចាប់ពីពេលនោះហើយដែលស្នាដៃនិងកេរ្តិ៍ឈ្មោះរបស់ Alexander Graham Bell ចាប់ផ្ដើមល្បីរន្ទឺក៏ប៉ុន្តែនៅពេលដែល Bell យកបច្ចេកវិទ្យាទូរស័ព្ទនេះទៅលក់ឲ្យក្រុមហ៊ុន Western Union យកទៅធ្វើអាជីវកម្ម Western Union បានបដិសេធមិនព្រមទិញយក Bellក៏បានសម្រេចយកបច្ចេកវិទ្យានេះទៅធ្វើអាជីវកម្មដោយខ្លួនឯងដែលបានរួមដៃគ្នាជាមួយនឹងអ្នកវិនិយោគពីរនាក់ទៀតគឺលោក Gardiner Herbert និង Thomas Sanders ហើយបង្កើតទៅជាក្រុមហ៊ុនទូរស័ព្ទមួយឡើងនៅឆ្នាំ1877ដោយដាក់ឈ្មោះថា Bell Telephone Company ប៉ុន្មានថ្ងៃក្រោយការបង្កើតក្រុមហ៊ុននេះ Bell បានរៀបការជាមួយនឹង Mabel Herbert ដែលជាអតីតកូនសិស្សនិងត្រូវជាកូនស្រីរបស់លោក Gardiner Herbertហើយក្រោយមកទៀត Bell បានបន្តធ្វើការសិក្សានិងពិសោធន៍
ទៅលើបច្ចេកវិទ្យាជាច្រើនផ្សេងទៀតជាពិសេសគឺការបង្កើតអូឌីយ៉ូម៉ែតពូលគឺឧបករណ៍ដើម្បីវាស់ត្រចៀកក្នុងការស្ដាប់សំឡេងហើយដូច្នេះហើយបានជាឈ្មោះរបស់ Bell ត្រូវបានគេយកទៅប្រើដើម្បីធ្វើជារង្វាស់នៃភាពខ្លាំងឬខ្សោយនៃសំឡេងគឺ Decibel Alexander Graham Bell ទទួលមរណភាពដោយជំងឺនៅខែសីហាឆ្នាំ1922នៅក្នុងវ័យ75ឆ្នាំនៅថ្ងៃបញ្ចុះសពរបស់លោកសេវាកម្មទូរស័ព្ទនៅទូទាំងសហរដ្ឋអាមេរិកទាំងមូលត្រូវបានគេផ្អាកដំណើរការរយៈពេល1នាទីដើម្បីជាការគោរពវិញ្ញាណក្ខន្ធដល់ Alexander Graham Bell ដែលនៅក្នុងរយៈពេលជាច្រើនទសវត្សរ៍ក្រោយៗមកទៀតត្រូវបានប្រវត្តិសាស្ត្រចារឈ្មោះទុកថាគឺជាអ្នកដែលបានបង្កើតទូរស័ព្ទបង្កើតទុកនៅបច្ចេកវិទ្យាដែលយើងប្រើប្រាស់យ៉ាងទូលំទូលាយរហូតមកទល់នឹងពេលបច្ចុប្បន្ននេះ។